បងអូនទាំងអស់គ្នាផ្លាក់លេខម្ចាស់ដើមពិតពិតបងបងនេះ35ធាតើបនឹងកាត់មកបានទេឡានស្អាតខ្លាំងខ្លាំងចានេះកាត់មកភ្លាមថតផុសផ្លែតនៅទាំងដីនៅទាំងទូលីចាធានាឡានស្អាតបើចាដើមតែម្ដងបងអូនចានេះគ្រាន់តែលាងទឹកចាយកទៅផឹកបានហើយអាចមែនទេនេះសម្រាប់ពុកម៉ែបងអូនយើងដែលគាត់រស់ចង់បានជាមួយនឹងប្រភេទនេះសានប្រាំធាឡានអាចយកទៅប្រើចាខប់ខប់កប់ស្រីនេះចាស្អាតខ្លាំងខ្លាំងបងអូនចាប់លោកទៀតចាឡានប្រើមីខាច់ញ៉ៃអីឲ្យពុកស្បាយយើងស្អាតណាស់បងប៉ុន្តែដោយសារយើងជាប់លោកណាចាស្អាតខ្លាំងបងនេះ